បាទថ្ងៃនេះដែរតើបងប្អូនសុខសប្បាយដែរអត់សម្រាប់ខ្ញុំវិញសុខទុក្ខធម្មតាទេប៉ុន្តែអត់សូវបានចេញរឿងជូនបងប្អូនស្ដាប់ចឹងណាជាបន្តទៅទៀតនេះដែរខ្ញុំមានរឿងមួយដែលចង់លើកឡើងជូនបងប្អូនទាំងអស់គ្នាសម្រាប់ការស្ដាប់នៅរឿងរបស់ខ្ញុំបាទរឿងអត់មានប្លែកទៅណាទៀតទេបងប្អូននៅរឿងវាវិលតែរឿងដែលគួរឲ្យខ្លាចគួរព្រឺព្រួចដោយជីវៈមុនអញ្ចឹងបាទកុំឲ្យចាំយូរបងប្អូនទាំងអស់គ្នាចូលមកកំសាន្តអារម្មណ៍ជាមួយនឹងខ្ញុំទាំងអស់គ្នាបាទហើយរឿងថ្ងៃនេះដែរខ្ញុំមានចំណងជើងថាបាទព្រៃអាចកំបាំងបាទមើលទៅស្ដាប់ចំណងជើងដូចជាវាមិនប្លែកពីរឿងដែលពីមុនប្រហែលទេគាត់ថាប្រយ័ត្នកំបាំងនេះបងប្អូនខ្លះក៏ដឹងថាវាមិនមានអីប្លែកទេគាត់ចូលទៅដល់បាត់ខ្លួនឬក៏អីប៉ុន្តែបងប្អូនចាំស្ដាប់ទាំងអស់គ្នាថានឹងមានរឿងឬក៏បាត់ភូតហេតុអ្វីកើតឡើងអញ្ចឹងណាសម្រាប់ថ្ងៃនេះដែរខ្ញុំនឹងណែនាំតួអង្គឲ្យស្គាល់ជាមុនបាទតួអង្គសុចបាទសុចគឺជាតួអង្គដែលគាត់បានជួបរឿងឬក៏កើតហេតុនៅក្នុងព្រៃអាត់កំបាំងនៅតំបន់ព្រៃលក្ខណៈព្រៃដាច់ស្រយាលណាបងប្អូនបាទជាបន្តទៅទៀតតើលោកសុចគាត់បានជួបរឿងប្លែកឬក៏រឿងគួរឲ្យព្រឺព្រួចបែបណាតោះបងប្អូនចូលរួមស្ដាប់ទាំងអស់គ្នាបាទជាដំបូងសុចគាត់មានគ្រួសារមួយនៅតំបន់លក្ខណៈថាព្រៃដាច់ស្រយាលអញ្ចឹងណាប៉ុន្តែផ្ទះគាត់ពីមុននៅតាមភូមិឬក៏ស្រុកមានមនុស្សច្រើនប៉ុន្តែគាត់បានចាក់ចេញពីផ្ទះស្រុកកំណើតដែលនៅក្នុងភូមិហ្នឹងគាត់ទៅធ្វើលក្ខណៈចំការឬក៏ដុតធ្យូងរកអស់រកអីនៅក្នុងព្រៃដែលដាច់ស្រយាលហើយតំបន់ដែលគួរឲ្យខ្លាចបាទគាត់បានចាក់ចេញពីផ្ទះរបស់គាត់នឹងនៅឆ្នាំ2000ដូចជា2008បាទ2008ហ្នឹងគាត់ចាក់ចេញទៅហើយទៅចាប់ដីនៅតំបន់ដែលថានៅម្ដុំសម្បូរព្រៃអញ្ចឹងណាបងប្អូនដូចជាព្រៃទួលឬអីចឹងណាគាត់ក៏ប្រកបមុខរបរដូចជាដើរបាញ់សត្វដើររកសត្វព្រៃតាមបែបអ្នកនៅក្នុងស្រុកភូមិដាច់ស្រយាលនៅជាប់ជើងភ្នំចឹងណាបាទសុចគាត់មានគ្រួសារមានកូនចំនួន2នាក់កូនគាត់ប្រុសទាំង2នាក់ប៉ុន្តែកូនប្រុសហ្នឹងកាលវឹកនៅឆ្នាំ2008 2009ហ្នឹងវានៅតូចចឹងណាវាអត់ទាន់ធំលក្ខណៈគាត់អត់ទាន់ធំហើយបើសិនជាគាត់មកដល់ឥឡូវក៏បែរជាពេញកំឡោះហើយបាទថ្ងៃមួយគាត់បានណែនាំមិត្តភ័ក្តិម្នាក់ដែលជាអ្នកដែលនៅក្នុងភូមិកាលនៅក្នុងភូមិមួយគាត់នៅអត់តំបន់ដែលនេះហ្នឹងគាត់បានជជែកគ្នាមួយមិត្តភ័ក្តិគាត់ថាមិត្តភ័ក្តិគាត់ហ្នឹងចង់ទៅលេងនៅតំបន់ហ្នឹងអញ្ចឹងណាដោយសារតែសម្បូរសត្វព្រៃសម្បូរធម្មជាតិលក្ខណៈថាស្រស់ស្រាយអញ្ចឹងចង់លំហែលក្ខណៈថាដើរបោះតង់ឬក៏ដើរទៅលំហែមួយថ្ងៃពីរថ្ងៃដើម្បីស្រូបយកខ្យល់អាកាសអញ្ចឹងណាបាទនៅថ្ងៃមួយហ្នឹងមិត្តភ័ក្តិរបស់គាត់ហ្នឹងបានបបួលថាយើងគិតទៅមើលក្នុងព្រៃមើលអីទីគេសត្វអីយកមកដើម្បីធ្វើម្ហូបឬក៏ផ្ញើអ្នកផ្ទះអីចឹងណាបន្ទាប់ពីគាត់បានបបួលសុចទៅប៉ុន្តែសុចគាត់បានប្រាប់ដែរថានៅតំបន់នេះបើសិនជាអ្នកអត់ស្គាល់ឬក៏គាត់ម្នាក់ទៀតអត់បានមកអញ្ចឹងណាគឺព្រៃហ្នឹងគឺវាគួរឲ្យខ្លាចតើវាគួរឲ្យខ្លាចបែបណាចាំមើលបន្តទៀតរឿងហ្នឹងខ្ញុំបានសួរគាត់ដូចជាមួយឆ្នាំហើយខ្ញុំចាំអត់សូវច្បាស់ដែរប៉ុន្តែអាចនៅចាំ
នៃឬក៏ចាំគោលដែលគាត់បានប្រាប់ថាគួរឲ្យខ្លាចបែបណាអញ្ចឹងណាក្នុងព្រៃហ្នឹងបន្ទាប់ពីអ៊ំសុចគាត់បានណែនាំមិត្តភក្តិគាត់ថាអូយើងចេះចុះទៅមានតំណមានអីនិយាយអីមិនបានឬក៏យើងដើរទៅខ្លាចវិញក្នុងព្រៃអញ្ចឹងណាគាត់ក៏ថាទោះបីមិនក៏ត្រូវថាទៅដែរដោយសារតែមកហើយអញ្ចឹងអ៊ំសុចគាត់ថាអូអញ្ចឹងបើសិនជាចង់ជួបឬក៏ចង់ទៅហ្នឹងគាត់នាំទៅបាទនៅថ្ងៃមួយដែលគាត់បាននាំអ៊ំមិត្តតែជាមិត្តភក្តិរបស់គាត់ទៅហ្នឹងមេឃវាភ្លៀងពេលល្ងាចម៉ោងប្រហែលជា6 7យប់ធម្មតាទេអ្នកដើរសัตว์ព្រៃពេលមេឃភ្លៀងគាត់ថាឆាប់បានឬក៏សัตว์ហ្នឹងវាសាំងអីចឹងណាបងប្អូនបន្ទាប់ពីភ្លៀងហើយគាត់បានចូលទៅក្នុងព្រៃបដើតាមសពដងដែលគាត់បានធ្លាប់ចូលប៉ុន្តែមិត្តភក្តិគាត់អត់ដែលធ្លាប់ចូលចឹងណាចូលទៅដល់ក្នុងព្រៃភ្លាមគឺមានរឿងចម្លែកកើតឡើងចំពោះមិត្តភក្តិគាត់រឿងចម្លែកមិនចាំមើលគាត់ថាមិត្តភក្តិគាត់ដើរទៅបាត់មិត្តភក្តិគាត់ហ្មងចឹងបានថាអ៊ំសុចក៏ប្រាប់មិត្តភក្តិគាត់ជឿបើសិនជាជឿទៅយើងវារៀងលក្ខណៈយើងការពារខ្លួនឬក៏យើងប្រយ័ត្នចឹងណាប៉ុន្តែគាត់អត់ជឿចឹងដើរបាត់គ្នាក្នុងព្រៃយប់ឡើងមិនមើលមិនឃើញបងប្អូនហើយធម្មតាព្រៃអាត់កំបាំងវាមិនអាត់កំបាំងអីអាត់កំបាំងហៅមិត្តភក្តិខ្លួនឯងអត់ឃើញចឹងទេបន្ទាប់ពីអត់ឃើញគាត់ក៏គាត់ធ្លាប់ដើរព្រៃដើរអីលក្ខណៈថាគាត់ដឹងតំបន់ដឹងក្លឹបកលៀនចឹងណាក៏គាត់ចេញមកក្រៅសិនចេញមកក្រៅហើយគាត់បាននិយាយជាមួយដឹងនិយាយមួយគេគាត់ថាគាត់និយាយក្នុងចិត្តចឹងណានិយាយថាមិត្តភក្តិខ្ញុំមិនដែលមកអីទេបើសិនកុំប្រកាយប្រកាន់អីមកគាត់តែចង់ដើរលេងកម្សាន្តក្នុងព្រៃឬក៏មហូបអីទុកហូបដើម្បីថ្ងៃស្អែកអីចឹងណាក៏បានមកសន្ទុះក្រោយមិត្តភក្តិគាត់ដើរមកវិញហើយគាត់ថាគាត់មិញកំពុងដើរដេញបាញ់សัตว์ដេញប្រមាញ់សัตว์ខ្ញុំថាអូខ្ញុំក៏បានជជែកលេងមួយគាត់បន្តទៀតថាមានរឿងអីកើតឡើងថាឲ្យគួរឲ្យខ្លាចចឹងណាដើម្បីខ្ញុំយកមកសម្រាយឬក៏និយាយរឿងប្រាប់បងប្អូនបន្តចឹងណាបាទគាត់ថាបន្ទាប់ពីហៅឃើញហើយមិត្តភក្តិគាត់ថាគាត់កំពុងតែបាញ់សัตว์ហើយស្រាប់តែអត់ឃើញមិត្តអ៊ំសុចចឹងណាបន្ទាប់ពីអ៊ំសុចបានឮគាត់និយាយបែបហ្នឹងក៏គាត់ថាអូបើសិនជាបន្តលក្ខណៈបន្តនៅតោឬក៏បន្តនៅក្នុងព្រៃនឹងទៀតវានឹងមានរឿងចម្លែកកើតឡើងទៀតហើយគាត់បានដឹងមុនហើយថានឹងមានរឿងចម្លែកកើតឡើងប៉ុន្តែដោយសារតាមិត្តភក្តិគាត់អត់ជឿទើបធ្វើឲ្យមិត្តភក្តិគាត់ហ្នឹងត្រូវវង្វេងនៅក្នុងព្រៃហ្នឹងម្ដងទៀតដោយមូលហេតុថាគាត់មិនជឿឲ្យគាត់ប្រមាថទៀតចឹងណាចឹងបងប្អូនធ្លាប់ដើរក្នុងព្រៃឬក៏ដើរលេងក្នុងព្រៃអត់បើសិនជាយើងវង្វេងគឺថាហៅគ្នាមិនងាយឃើញណាបងប្អូនហើយជាពិសេសព្រៃអាត់កំបាំងមិនព្រៃហ្នឹងចូលទៅដូចជាអ៊ំគាត់បាននិយាយប្រាប់ខ្ញុំចឹងទោះបីជាគាត់នៅក្នុងព្រៃហ្នឹងសឹងតែរាល់ថ្ងៃប៉ុន្តែនៅមានពេលខ្លះគាត់ភ្លេចផ្លូវមកផ្ទះចុះតម្រាំតាមិត្តភក្តិគាត់យូរទៅម្ដងហើយគាត់អត់ជឿលើអបិយជំនឿឬក៏អាគមអីចឹងណាសម្រាប់គាត់ជាទូទៅទៅហើយគាត់លក្ខណៈថាស៊ំរឿងដែលបន្តទៀតគាត់បានប្រាប់ថាអូមិត្តភក្តិគាត់អត់ជឿហើយប្រមាថចឹងទៀតដល់ពេលហើយមួយយប់ហ្នឹងគ្មានបាននេះទេដើរហៅតែមិត្តភក្តិគាត់ហ្នឹងដឹងមិនអត់បងប្អូនបន្ទាប់ពីគាត់រកឃើញមិត្តភក្តិគាត់មានរកឃើញនៅលើដីណាបងប្អូនឬរកឃើញនៅលើដើមឈើបាទដោយសារតែការមិនជឿបើជឿទៅតែយើង
ជឿលក្ខណៈថាតាមការយកឃើញរបស់យើងជឿប្រហែលអញ្ចឹងណាមិត្តភ័ក្តិរបស់អ៊ំសុចគាត់បានផុតទៅហើយនៅក្នុងព្រៃនៅក្រោមដើមឈើបន្ទាប់ពីផឹកឡើងគឺមានការមកជួយហៅមានប្រជាជននៅក្នុងភូមិមកជួយហៅថាអូបើសិនជាហៅទៅឃើញអានឹងវាមិនអីទេតែឃើញដែរតែឃើញនៅខ្លាចជាសាកសពទៅហើយអើយមូលហេតុដែលគាត់បានស្លាប់គាត់និយាយប្រាប់ខ្ញុំគឺព្រឺសបល់មែនតើគឺនិយាយទៅគួរឲ្យខ្លាចមែនតើបងប្អូនគឺខ្ទេចអស់ហើយរាងកាយរបស់គាត់ខ្ទេចគឺនិយាយទៅព្រឺសបល់ទៀតខ្ទេចមិនមុខមាត់គាត់ហើយនឹងដៃជើងគាត់លក្ខណៈដូចស្នាមខ្វាចចឹងណាហើយលក្ខណៈឈាមនៅមានឈាមមានអីនៅក្នុងនៅលើមធូងលើដៃគាត់ចឹងណាអើយបើតាមអ៊ំស្អីគាត់ប្រាប់ថាដូចជាស្លាប់ដោយសារមានសត្វឬក៏អមនុស្សមានតែពីរហ្នឹងទេបើតាមគាត់យល់ឃើញថាប្រហែលជាសត្វច្រើនជាងដោយសារតែសត្វសាហាវព្រៃអស់ហ្នឹងគឺអត់មានណាគេដែលហ៊ានទៅទេចូលដែរចូលតិចតែដល់ពេលថ្ងៃដែលគាត់ចូលហ្នឹងវាមានភ្លៀងហើយដល់ពេលភ្លៀងអញ្ចឹងវាបាក់នឹងដើរនឹងមើលវាងឹតអញ្ចឹងណាហើយធម្មតាសត្វវាសាហាវដឹងសត្វអីទេបងប្អូនអើយគាត់ក៏អត់បានដឹងដូចគ្នាបន្ទាប់ពីមិត្តភក្តិសុចគាត់បានទទួលមរណភាពទៅប្រហែលជាមួយអាទិត្យក្រោយបងប្អូនដែលគាត់ទៅបោកបាញ់ក៏បានស្លាប់ដូចជាសុចដែររយៈពេលដូចជាកន្លះឆ្នាំកន្លងផុតទៅនៅក្នុងព្រៃហ្នឹងគឺអត់មានណាគេហ៊ានទៅហៅសត្វឬក៏ហៅអស់អីទៀតទេហើយបើសិនជាមានសត្វមានប្រឡាត់អីយើងចូលចឹងគឺថាបាត់ហៅអត់ឃើញទេតទៅពេលហៅឃើញតែសាកសពឬក៏សល់តែឆ្អឹងអីចឹងណាដូចសត្វគោសត្វអីចឹងនៅសល់តែឆ្អឹងអាចកំបាំងមិនដឹងថាវាមានអីនៅក្នុងព្រៃនឹងឲ្យប្រកបណាបើសិនជាសត្វយើងក៏មិនអាចសន្តានបានបើសិនជាអមនុស្សក៏យើងមិនអាចសន្តានបានដែរដោយសារតែយើងចូលទៅគឺថាមិនងាយអ្នកនឹងមានអ្នកចេញមកវិញសម្រាប់បងប្អូនជឿក៏ជឿបើបងប្អូនអត់ជឿក៏ខ្ញុំអត់ហ៊ានថាដែរដោយសារតែរឿងនេះខ្ញុំបានដកសងចេញពីអ៊ំម្នាក់ដែលនៅក្បែរផ្ទះខ្ញុំហើយជារឿងពិតដោយសារតែគាត់នោះបានជួបផ្ទាល់តើបងប្អូនយល់មិនដែរអញ្ចឹងបានថារឿងដែលកើតឡើងមួយមិនងាយទេបងប្អូនអើយគឺទោះបីឥឡូវហ្នឹងក៏អត់ទាន់មានគេដឹងថាព្រៃអស់ហ្នឹងគេបានឈូសឆាយឬក៏បានស្ការអីធ្វើជាអីនៅប៉ុន្តែនៅព្រៃភ្នំដូចគ្មានទេហើយដូចជាអត់មានអ្នកដែលហ៊ានទៅទៀតទេដោយការខ្ញុំនៅទុយអីខ្ញុំអត់ហ៊ានដើរទេព្រៃហ្នឹងខ្ញុំស្គាល់តាទោះបីនិយាយលើហ្នឹងក៏ខ្ញុំមានអារម្មណ៍ថាព្រឺសបល់ដែរជាពិសេសក្មេងអីទៅអញ្ចឹងណាគេបានរឿងហ្នឹងល្បីតែបងប្អូនរឿងហ្នឹងល្បីដូចជាមួយចំនួនហ្នឹងប៉ុន្តែដូចជាអត់មានសារពូមែនអីចោះទេល្បីរឿងថាព្រៃអត់កំបាំងគេហៅព្រៃអត់កំបាំងសត្វស្រុកចូលទៅក៏បានមនុស្សចូលទៅក៏បានដល់ពេលមួយអាទិត្យឬកន្លះខែក្រោយទៅបោកឃើញសាកសពអញ្ចឹងណាកន្លងអស់ដូចជា5ឆ្នាំក្រោយមកក៏បានទទួលបំណងថាមាននារីដែលគាត់លក្ខណៈថាគាត់ជានារីដែលរស់នៅក្នុងភូមិអញ្ចឹងតើដូចជាតើអីអញ្ចឹងណាបានជួបរឿងនឹងដូចគ្នាសម្រាប់គាត់បានត្រឡប់មកវិញដោយសារតែគាត់ជួបអត់ទាន់ជ្រៅខ្ញុំអត់បានទៅសួរគាត់បន្ថែមដោយសារតែរឿងហ្នឹងវាកើតឡើងហើយដូចជាដែលលក្ខណៈថាដូចជារឿងមុនអញ្ចឹងណា
បាទហើយជាបន្តទៅទៀតដូចជាកម្មវិធីយើងបានអឺឈានមកដល់ទីបញ្ចប់ហើយក៏អរគុណដល់បងប្អូនដែលបានស្ដាប់នៅរឿងដែលព្រឺព្រួចឬក៏រឿងដែលអបិយជំនឿអញ្ចឹងណាសម្រាប់បងប្អូនមានការខមមិនឬក៏ការផ្ដល់ជាយោបល់អីបងប្អូនអាចខមមិននៅក្នុងក្រោមវីដេអូបានហើយបើសម្រាប់ថាឲ្យខ្ញុំកែលម្អអីបងប្អូនអាចកែខមមិនបានដូចគ្នារីគុណដើម្បីស្ថាបនាបងប្អូនដោយសារតែខ្ញុំដឹងរឿងដែរប៉ុន្តែលក្ខណៈថាយើងនិយាយទៅបើមានការខុសឬក៏និយាយទៅវាឆ្កំឆ្គងនៅក្នុងពាក្យពេចន៍សម្ដីណាមួយបងប្អូនក៏មកកាន់អីបងប្អូនអាចនិយាយប្រាប់ថាអូបងប្អូនធ្វើចេះឬក៏ធ្វើនិយាយចេះអីទៅទៅវាលក្ខណៈថាត្រឹមត្រូវអីចឹងណាបាទរឿងនេះដែរខ្ញុំសូមអរគុណដល់បងឯងអ៊ំសុចដែលគាត់បានផ្ដល់ជារឿងបទពិសោធន៍ជីវិតរបស់គាត់ហើយក៏រឿងដែលអប់រំដល់បងប្អូនទាំងអស់គ្នាដែលថាបើសិនជាយើងមិនជឿក៏មិនជឿទៅបើស្អីយើងកុំប្រមាថចឹងណាអបិយជំនឿឬក៏អាមន្តអាគមឬក៏ផ្លូវងឹតនឹងវានៅតែមាននៅក្នុងសង្គមបច្ចុប្បន្នយើងទេវាអត់ទាន់សាបលាបអីទេបាទខ្ញុំសូមអរគុណដល់បងប្អូនអរគ្នាបាទសូមជម្រាបលា